الحمد لله والصلاة والسلام على رسول الله. السلام عليكم ورحمة الله وبركاته. بابون إسلام تن أحكي تيسر لن تا أوي كلا دا يين تن أخني كو تا يول دن أم بي بي كن نال نكه شعبان ها دو شنه هاي تغي نيك يم نن لغ لان بي جمعات تي موي كي كمين كا كم نات نو عبادت نا موي نيوب ពាក់កណ្ដាលនៃខែសាបានដែលត្រឹមត្រូវអំពីនបីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំឡាយទោះបីជាការឌូអាទោះបីជាការសាឡាតទោះបីជាការសូត្រអល់កុរអាននិងអ៊ីបាដាតផ្សេងផ្សេងទៀតហើយប្រសិនបើមានការលើកឡើងគឺសុទ្ធតែជាហាឌីសហាឌីសអក្សោយឬក៏ជាហាទេសហាទេសដែលគេបានប្រត់អត់ឡើងហើយចំណុចទី2នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំលោកបានហាមអំពីការបួសបន្ទាប់ពីពាក់កណ្ដាលនៃខែសាបានដូចជាលោកបានមានប្រសាសន៍ថា إذا كان النصف من شعبان فلا صوم حتى يجيء رمضان رواه ابن ماجه មានន័យថានៅពេលដែលពាក់កណ្ដាលនៃខែសាបានមកដល់គឺគ្មានឡើយការបួសរហូតដល់រមដនមកដល់ហាឌីសនេះគឺរាយការណ៍ដោយអ៊ីប្នុម៉ាជាហើយអ៊ីម៉ាមអ៊ន-នូវីរ៉ាហ៊ីម៉ាឡាគាត់បានក្រាំងឬក៏សរសេរចំពោះមួយថាបាបុណ្ណៃអន្តកដ្ឌុមីរមដនបិសោមិនបាតានិសវិសាបានអ៊ីឡាលីមានវសលហ៊ូប៊ីម៉ាកបលហ៊ូأو وافق عادة له بأن كان عادته صوم الاثنين والخميس មានន័យថាចំពោះនៃការហាមអំពីការបួសមុនរមដានបន្ទាប់ពីពាក់កណ្ដាលនៃខែសាបានលើកលែងតែអ្នកដែលបានបួសពីមុនមកមានន័យថាបានបួសពីមុនពាក់កណ្ដាលនៃខែសាបានឬក៏ការបួសរបស់គេស្របនឹងទម្លាប់របស់គេគឺដូចជាគេធ្លាប់បួសថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍សរុបសេចក្តីឬក៏សង្ខេបមកថានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំហាមចំពោះអ្នកដែលមិនធ្លាប់បួសពីមុនមកឬក៏មិនមែនជាទម្លាប់របស់គេដូច្នេះហើយចូលប្រកាន់ជាប់នៅសុនណាហ៍នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំនៃការធ្វើអ៊ីបាដានៃការប្រតិបត្តិនៃការគោរពសក្ការៈចំពោះអល់ឡោះស៊ូបហានាហូវតាឡាដើម្បីយើងទទួលបានប៉ះឡាយើងទទួលបានផលបុណ្យពីអល់ឡោះស៊ូបហានាហូវតាឡាវ៉ាសលឡោះអាឡានាប៊ីណាមូហាំម៉ាត់